ថាមិនបានមិនដាក់គុកអតីតអកញ្ញានឹងនៃជីវិតហ្នឹងទៅហើយដាក់ពី10ឆ្នាំទៅ15ឆ្នាំអញ្ចឹងខ្ញុំអាចនិយាយឃើញថាប្រហែលជាបលិសណាមួយខ្ញុំមិនចោទទេប្រហែលជាបលិសណាមួយគាត់មើលឃើញបាត់ចោលប្រកាន់ហ្នឹងដូចជាអាចមានធោះពេកគាត់ឈឺចិត្តឈឺចិត្តជំនួសជនរងគ្រោះក៏គាត់បង្ហាញវីដេអូនោះឲ្យមហាជនបានវិភាគទាំងអស់គ្នាទៅថាសមទេតឡាការចោទប្រកាន់បែបហ្នឹងមានការពេញចិត្តជាខ្លាំងដែលតឡាការចេញបတ်ចោលប្រកាន់ទៅលើគិតតកមានងារអតីតជាអង្គការធ្វើឲ្យមហាជនមានការមិនពេញចិត្តពីព្រោះថាការចោទប្រកាន់នោះវាមើលទៅហាក់ដូចជាស្រាលពេកបាទបន្ទាប់ពីតឡាការចោទប្រកាន់ស្រាប់តែបែកឃ្លីវីដេអូដល់ខូខើរបស់ឃាតកយើងវិភាគកន្លែងនឹងបន្តិចបាទវិភាគកន្លែងថាហេតុអីបានជាវីដេអូនឹងពីមុនមកមិនបែកឃ្លីហើយមកបែកឃ្លីក្រោយពីដែរតឡាការចោទប្រកាន់យើងវិភាគកន្លែងនឹងបន្តិចហើយមានមតិមួយចំនួនគេថាកុំអោយចែកចាយវីដេអូនឹងអីវាប៉ះពាល់ដល់សន្តិសុខរបស់ប្រទេសជាតិឬក៏វាជាចំណុចដែលធ្វើឲ្យពិភពលោកមើលមកកម្ពុជាខ្មែរអានឹងខ្ញុំទទួលស្គាល់ដោយមិនអាចគិតផុតទេកាលណាដែលយើងចែកចាយរឿងអវិជ្ជមាននៅកម្ពុជាជាពិសេសគឺពាក់ព័ន្ធសន្តិសុខនឹងគឺថាវាប៉ះពាល់ដល់ភ្ញៀវទេសចរនិងអ្នករស់ស៊ីនៅប្រទេសកម្ពុជាអានឹងគឺជាផលប្រយោជន៍រួមសម្រាប់ប្រទេសជាតិយើងអស់គ្នាប៉ុន្តែក៏សម្រាប់ពីផលប្រយោជន៍ឬក៏យុទ្ធសាស្ត្រសម្រាប់ជនរងគ្រោះនិងគ្រួសារជនរងគ្រោះក៏វាជាទស្សនវិជ្ជាដើម្បីឲ្យមហាជនបានដឹងអំពីការដាក់ទោសទណ្ឌរបស់តុលាការទៅលើឃាតករដែរដើម្បីឲ្យប្រជាជនចេះខឹងខ្លាចតើអំពើឃាតកម្មមួយដ៏សាហាវឃោឃៅដែលមានចេតនាទៅសម្រាប់ប្រទេសនោះស្រាប់តែបែរមកតុលាការចោទប្រកាន់ហើយដូចជាមើលតែដូចស្រាលមានន័យថាកំហឹងមហាជននិងគ្រូសាស្ត្រជនលោកគ្រូពិនិត្យមើលកំណត់អាយុកាលឬការដាក់ទោសហើយនឹងការសម្លាប់បាញ់សម្លាប់មកផ្ទះស្ទើរតែបដាច់ទៅអស់ហ្មងយូរមើលតែស្រាលអញ្ចឹងក៏ជាចលនាមួយដែលធ្វើឲ្យមហាជនមិនពេញចិត្តចំពោះការដាក់ទោសនឹងដែរបើមិនជាមិនមានវីដេអូនឹងបែកធ្លាយអញ្ចឹងខ្ញុំអាចនិយាយឃើញថាប្រហែលជាបលិសណាមួយខ្ញុំមិនចោទទេប្រហែលជាបលិសណាមួយគាត់មើលឃើញបាត់ចោលប្រកាន់នោះដូចជាអាចមានធោះពេកគាត់ឈឺចិត្តឈឺចិត្តជំនួសជនរងគ្រោះក៏គាត់បង្ហាញវីដេអូនោះឲ្យមហាជនបានវិភាគទាំងអស់គ្នាទៅថាសមទេតឡាការចោលប្រកាន់បែបហ្នឹងទាំងសកម្មភាពអតីតអង្គការហ្នឹងគោលខឹងណាស់អ្វីដែលគោលខឹងបំផុតតាមបាញ់ប្អូនប្រុសពីរនោះដែលគ្នាអោនក្រុមទឹកហើយបាញ់ពីលើហើយបាញ់ចំហៀងហើយវាសាហាវជាងគេនោះគឺអតីតអង្គការឃាតករនោះគឺអោនក្រុមទឹកបាញ់ទៀតណាដូចដើមបាញ់ចាស់បាញ់កដោបាញ់ប្រគួយហ្នឹងអាហ្នឹងឯងដែលធ្វើឲ្យការបោតការចោតប្រកាន់របស់តឡាការហ្នឹងធ្វើឲ្យមហាជនមិនពេញចិត្តហើយធ្វើឲ្យអ្នកដែលមានផុសតាំងនេះមិនពេញចិត្តក៏បង្ហាញជាសាធារណៈមកឲ្យមហាជនខ្លាំងខ្លៃអាហ្នឹងដែរយើងវិភាគឃើញថាមិនមែនសក់សក់បែកធ្លាយសកម្មភាពគេតកទៅបាញ់សម្លាប់ជនរងគ្រោះទេបើជាបែកធ្លាយនឹងបែកធ្លាយតាំងពីថ្ងៃស្អែកហើយឬក៏បន្តមកបានថ្ងៃពីថ្ងៃហើយ
មែនចាំរហូតដល់មានការចោទប្រកាន់ហើយបានបែកធ្លាយទេអានឹងយើងពិចារណាអាស៊ីជំរឿនទាំងអស់គ្នាជាពិសេសគឺខាងតឡាការហ្នឹងមកបលិញអ្នកចាក់តឡាការអ្នកលេងអានឹងតាមស្រាប់សម្ដីណាត់ដំធ្លាប់និយាយណាអញ្ចឹងក៏ឲ្យមានទស្សនវិជ្ជាហ្នឹងបលិញអ្នកចាក់តឡាការអ្នកលេងដល់យូរយូរទៅលេងបលិញអស់មានឆន្ទៈចាក់បាត់ហើយជន់ល្មើសដូចជាគ្រឿងញៀនក្តីចោលឆក់ចោលខ្លាំងអីយូរយូរទៅបលិញអស់ឆន្ទៈចាប់ហើយគេហៅថានៅកោបាលយុទ្ធធនណាអស់ឆន្ទៈអាចសើចាប់ថ្ងៃហ្នឹងខាងស្អីឃើញតាភូមិចាប់ថ្ងៃហ្នឹងកន្លះខែក្រោយឃើញចេញពីគុកដោយរឿងគ្រឿងញៀនរឿងអីយ៉ាងណាយូរយូរទៅពួកប្រពន្ធទីនេះជិះឌឺបលីទៀតវាមានយ៉ាងទៀតណាមានយ៉ាងទៀតអញ្ចឹងដើម្បីឲ្យនគរបាលយុធធរហើយនឹងតឡាការដើមទៅគ្នាបានផ្អែកទៅលើចំណេះដឹងច្បាប់ហើយយកច្បាប់ជាមូលដ្ឋានតគ្នាហើយច្បាប់នៅកម្ពុជាយើងក៏មានចំណុចខ្លះនៅធ្វើប្រហែលដែរនៅគេហៅថានៅខ្វះចន្លោះអញ្ចឹងអ្នកធ្វើការងារក៏ដូចជាអ្នកច្បាប់នៅពេលដែលឃើញច្បាប់ខ្វះចន្លោះវាមានផលប្រយោជន៍ទៅដល់ជនមួយកាលណាច្បាប់មានភាពខ្វះចន្លោះបងប្អូនត្រូវយល់ពីទ្រឹស្ដីច្បាប់ហ្នឹងនៅពេលដែលច្បាប់មានភាពខ្វះចន្លោះច្បាប់នោះនឹងផ្ដល់ផលប្រយោជន៍ឲ្យជនមួយឬក៏ជនឧក្រិដ្ឋជនឬក៏ជនខូចខលបើច្បាប់តឹងរឹងមិនខ្វះចន្លោះវាផ្ដល់ហិច្ផលឲ្យជនរងគ្រោះបងប្អូនត្រូវយល់ពីអត្ថន័យច្បាប់អញ្ចឹងអាច្បាប់គេចិត្តតែពិនិត្យមើលជាតិអរ៉ាប់ពីកលក្ខសាមួយទៅកលក្ខសាមួយពីមួយសង្គមតែមួយសង្គមគេតែងតែពិនិត្យហើយគេពិនិត្យមើលការរីកចម្រើនរបស់ប្រជាជននិងការរីកចម្រើនរបស់បទល្មើសទៀតច្បាប់មិនអាចនៅត្រឹងបានទេត្រូវតែបត់បែនតាមសង្គមជាក់ស្ដែងបើខ្ញុំនិយាយអញ្ចឹងពីព្រោះអំពើខុសខើកើតឡើងហើយច្បាប់ធូររលុងនោះធ្វើឲ្យសង្គមទទួលរងនៅអំពើខុសខើជារៀងរហូតដោយសារតែច្បាប់ធូររលុងអញ្ចឹងអ្នកមានអំណាចក៏ដូចជាអ្នកមានលទ្ធភាពកែតម្រូវច្បាប់គឺគេមើលទស្សនវិជ្ជាសង្គមអញ្ចឹងដូចបាញ់បោះសេរីបាញ់បោះសេរីឃាតកម្មសម្លាប់មនុស្សដោយអាវុធមានជាបន្តបន្តតែបើច្បាប់អត់មានកែប្រែទេអាសង្គមដដែលនោះវានឹងកើតជាដដែលរហូតអញ្ចឹងវាធ្វើឲ្យសង្គមរងនៅភាពខូចខើហើយទោះបីយើងបាត់ព័ត៌មានមិនក៏ដោយក៏វានៅតែជ្រាបចេញដែរបើយើងមិនពិនិត្យផ្លូវច្បាប់និងមិនបាក់ទូដល់ជនរួមឲ្យបានតឹងរឹងការស្នើឲ្យមិនចែកចាយវីដេអូបែកធ្លាយវាអត់តមានប្រសិទ្ធភាពនឹងការស្នើឲ្យការអនុវត្តច្បាប់តឹងរឹងទៅដល់ជនរួមទេបើអនុវត្តច្បាប់ឲ្យបានតឹងរឹងដល់ជនរួមនោះគ្មានវីដេអូខូខើបែកធ្លាយទេហើយការបែកធ្លាយនឹងមិនមែនជារឿងចៃដន្យទេគឺខ្ញុំអាចសំយោគបានថាការចោទប្រកាន់បាត់មើលទៅអតីតអង្គការហ្នឹងវាធ្វើឲ្យមិនពេញចិត្តដល់មន្ត្រីអ្នកមានផលតាំងហ្នឹងហើយឬក៏វាមិនទៅហាក់បីដូចជាអយុត្តិធម៌ពេកព្រោះមហាជនទាំងអស់ទាំងខ្ញុំទាំងគេមិនដឹងថាសកម្មភាពអង្គការចូលដល់ផ្ទះនោះគេធ្វើមិនយើងអត់ដឹងទេមានតែកម្លាំងសមត្ថកិច្ចតែមួយគត់ដែលអាចមានសកម្មភាពទាំងនោះនៅម្ចាស់ផ្ទះតែបើម្ចាស់ផ្ទះមានណាទៀតកំពុងតែច្បងច្បល់រឿងសមាជិកត្រូវគេសម្លាប់ហើយមានអីទៅរក្សាទុកផតតានៅពេលដែលកន្លែងកើតហេតុមួយកើតព្រឹកគឺមានតែកម្លាំងសមត្ថកិច្ចដែលអាចគ្រប់គ្រងស្ថានភាពនិងបង្ខំតាមអស់នៅក្នុងកន្លែងកើតហេតុនោះអត់មានពីណាប៉ះពាល់បានទេសូម្បីតែម្ចាស់ផ្ទះសូម្បីតែម្ចាស់
កន្លែងនោះខ្ញុំចង់ជម្រាបជូនដែរថាជាចំណល់ច្រើនថាមិនបានមិនដាក់គុកអតីតអកញ្ញានឹងនៃជីវិតហ្នឹងទេហើយដាក់ពី10ឆ្នាំទៅ15ឆ្នាំអាកន្លែងហ្នឹងឯងដែលខ្ញុំចង់ជម្រាបបងប្អូនថាច្បាប់នឹងខ្វះចន្លោះកន្លែងហ្នឹងបត់ល្មើសមួយដែលអាចមានលទ្ធភាពទៅដាក់គុកមនុស្សបានមួយជីវិតវាស្ដែងចេញពីបត់ល្មើសឃោឃៅធ្វើទរណកម្មធ្វើបាបរូបរាងកាយផ្លូវចិត្តជន់រងគ្រោះយ៉ាងធ្ងន់ធ្ងរទើបសម្រាប់តាមក្រោយនោះទើបអាចអនុវត្តទោសដាក់គុកមួយជីវិតដល់ជន់ល្មើសបានខ្ញុំឧទាហរណ៍មុននឹងសម្រាប់បុគ្គលណាមួយភេតកោត្រូវធ្វើទៅបានធ្វើទៅរំកំទៅលើបុគ្គលនោះដូចជាខ្វេះភ្នែកមកខាងអញ្ចឹងទៅឬក៏កាត់ដាក់កាត់ដៃកាត់ជើងកាត់ម្រាមដៃគៀបឆ្កឹះកញ្ចក់ដៃកញ្ចក់ជើងខ្វេះផ្លៅខ្វេះទ្រូងខ្វេះពោះទរណកម្មបែបសពបញ្ញាមុននឹងសម្រាប់អានឹងផានគេហារាភិតកម្មខូខើដោយធ្វើទរណកម្មលើជនរងគ្រោះទើបមានទុះដាក់គុកជនរបស់មួយជីវិតអានឹងបងប្អូនត្រូវជ្រាបឲ្យហ្នឹងហើយមួយទៀតសម្រាប់មនុស្សរង្គាលគេហៅថាហេតុកម្មសម្រាប់មនុស្សរង្គាលដូចជាសម័យពលពតដូចជាអីយ៉ាងហ្នឹងហ្នឹងក៏ឈានចូលដាក់ទុះមួយជីវិតដែរប៉ុន្តែហេតុនេះបានជាសកម្មភាពសម្រាប់មនុស្សដូចគ្នាដូចជាឧទាហរណ៍លោកអកញាអតីតអកញាហ្នឹងមិនបានដាក់គុកមួយជីវិតដោយសារវាមានធានសំនៃការធ្វើទុះកម្មវាគាត់តែមានចេតនាទៅសម្រាប់បើកំហឹងតាអាវុធអានេះគេថាភាពខ្វះចន្លោះរបស់ច្បាប់ហ្នឹងអញ្ចឹងគេថាភាពខ្វះចន្លោះនៃច្បាប់ហ្នឹងគឺវាអំណោយផលទៅជនល្មើសវាអំណោយផលទៅជនល្មើសអញ្ចឹងយើងធ្វើម៉េចមានតែកែតម្រង់តម្រូវច្បាប់ឲ្យវាមានមូលន័យមួយថាកាលណាតើមានចេតនាសម្រាប់មនុស្សទៅដាក់ទោសមកជីវិតមកខ្ញុំចង់ឲ្យបងប្អូនជ្រាបកន្លែងហ្នឹងអាហ្នឹងត្រូវកែកន្លែងហ្នឹងមិនចាំទៅមើលស្ថានភាពមុនទុះទេឲ្យតែមានចេតនាសម្លាប់មនុស្សដោយវិធីណាក៏ដោយដោយប្រើមធ្យោបាយណាក៏ដោយឲ្យតែសម្លាប់ជីវិតគេជននោះត្រូវតែទទួលទោសនៅពន្ធនាគារឬក៏ជាប់គុកព្រោះវាសាមញ្ញមួយជីវិតអាហ្នឹងបានអេធ្វើឲ្យឃាតករដទៃទៀតមានកំណត់សម្រាប់គេចាប់អាចគិតតែឯងអញសម្រាប់មើលមួយអញជាប់គុកមួយជីវិតដែរជាប់រដងប់ក្នុងគុកហ្នឹងចាប់អើថៃឡើយប៉ុន្តែបើសិនជាសម្រាប់មនុស្សហើយជាប់គុក10ឆ្នាំ15ឆ្នាំអីជួនកាលអាយុបុគ្គលហ្នឹងទៅអាយុ30ជាង40ជាងមានតែ15ឆ្នាំទីគុកវិញប៉ុន្តែមនុស្សរងគ្រោះស្លាប់បាត់ហើយវាមានរូបវិញហ្នឹង15ឆ្នាំតែនឹងរូបវិញអត់ដឹងទេអញ្ចឹងឲ្យយើងប្រើវិសាថាជីវិតមួយសងជីវិតមួយប្រទេសកម្ពុជាអត់មានទោសប្រហារជីវិតទេវាពាក់ព័ន្ធនឹងកតិកសញ្ញាអន្តរជាតិនិងដែលយើងជាសមាជិករបស់អង្គការសហជាតិយើងត្រូវគោរពតាមធម្មនុញ្ញរបស់អង្គការសហជាតិនិងកតិកសញ្ញាកតិកសញ្ញារបស់អន្តរជាតិមិនអាចមានទោសហើយជីវិតទេវាមានទោសតែមួយជីវិតទេជាប់គុកអញ្ចឹងជីវិតមួយដល់អូនជីវិតមានថាអ្នកស្លាប់ស្លាប់ទៅហើយតែអ្នកឯងក៏គឺសេរីភាពរស់នៅក្រៅគុកដែរគឺអ្នករស់នៅក្នុងគុកដល់វិធានីរហូតដល់អ្នកស្លាប់ក្នុងគុក
អញ្ចឹងសង្គមយើងនេះនៅកម្ពុជានឹងរំលងដល់ពេលកែតម្រូវច្បាប់ដាក់ទោសដល់ឃាតករដាក់ឃាតករឲ្យមានទោសធ្ងន់ក្រោយទើបយើងអាចរំលត់នៅអំពើឃោរឃៅនៅក្នុងសង្គមយើងបានបើមិនអញ្ចឹងទេអ្នកមានលុយមួយចំនួនអ្នកមានដាក់មួយចំនួនយ៉ាងគេគិតថាអាចធ្វើចូលពួកប៉ុណ្ណឹងបោកនឹងបច្ចេកទេសច្បាប់គេកាត់តម្រូវកាត់តម្រង់បោកគេអីងាយងាយទៀតយើងមិនដឹងណាវាទៅរឿងផ្សេងផ្សេងទេក៏ខកខើមកអីយ៉ាងដែរវាធ្វើឲ្យអ្នកមានលុយអ្នកមានអំណាចអ្នកមានលទ្ធភាពធ្វើអំពើឃោរឃៅដោយមិនញញើតច្បាប់អញ្ចឹងច្បាប់មិនអាចនៅអាចចំណាបានទៀតទេនៅពេលដែលសង្គមកើតឡើងដល់ឃោរឃៅអ្នកអនុវត្តច្បាប់ក្តីអ្នកដែលមានសិទ្ធិតៃច្បាប់ក្តីត្រូវពិនិត្យទៅលើមេត្រាហ្នឹងហើយគួរតែលើកចោលឬក៏គួរតែកែសម្រួលឬក៏គួរតែយ៉ាងម៉េចយ៉ាងម៉េចដើម្បីដាក់ទោសដល់អ្នកអំពើប្រព្រឹត្តអំពើឃាតកម្មហ្នឹងឲ្យធ្ងន់ខ្លួនកុំឲ្យមានអស់រទៀតក្នុងសង្គមខ្មែរហើយខ្ញុំសូមជម្រាបបងប្អូនថាបើតាំងខ្ញុំដឹងច្បាប់នៅកម្ពុជាដាក់គុកមនុស្សទោសតែខ្ពស់បំផុតតែ30ឆ្នាំនេះទោសតែខ្ពស់បំផុត30ឆ្នាំហើយនឹងទោសអស់មួយជីវិតដាក់គុកមួយជីវិតមានតែ2ហ្នឹងឯងបាទមានតែ2ហ្នឹងទេហើយអ្នកខ្លះគេបោកបាត់ល្មើសបងប្អូនខ្ញុំយល់ច្រឡំណាបោកបាត់ល្មើសបាទអ្នកខ្លះគេថាក្នុងសកម្មភាពមួយឃើញវិរិយអាញាចោតប្រកាន់បាត់ល្មើស3អីចឹងទៅព្រោះវាក្នុងសកម្មភាពមួយវាអាចមានបាត់ល្មើសមួយឯងចំពោះឧទាហរណ៍ដូចជាសកម្មភាពរំលោភសម្បត្តិយ៉ាងរំលោភបាត់ល្មើសមួយសម្បត្តិបាត់ល្មើសមួយទៀតប៉ុន្តែបើសិទ្ធិចៅក្រុមក៏អនុវត្តទោសស្រូវមានទោសស្រូវទៀតទោសបងទោសស្រូវបើចៅក្រុមអនុវត្តទោសស្រូវមានន័យថាប្រមាណបាត់ល្មើសឲ្យក្នុងសំណុំរឿងមួយគេយកតែបាត់ល្មើសណាដែលមានទំនុនដាក់ទោសខ្ពស់ជាងគេឥឡូវចំលឹកតោះទូរឿងអកញ៉ានឹងមកចោលប្រកាន់3បាត់មើលមនុស្សឃាតដោយចេតនាប៉ុនប៉ងមនុស្សឃាតមិនបានសម្រេចឃើញបងប្អូនឃើញទេរូបភាពបាញ់ក្មេងប្រុស2នាក់នោះអញ្ចឹងបាទតែបានសម្រេចទេពីនឹងស្លាប់ទេហើយនឹងប្រើប្រាស់អាវុធខុសច្បាប់ឃើញ3បាត់មើលបីបាត់មើលនឹងមានបងអូនណាមកខមមិនចូលក្នុង Facebook ខ្ញុំគាត់ថាបូកទៅ15ឆ្នាំបូក15ឆ្នាំបូក2ឆ្នាំ32ឆ្នាំអានោះដោយសារតែគាត់អត់យល់បើចៅក្រុមគាត់នៅវត្តទូសោកបាត់ល្មើសមួយឃាតកម្មដោយចេតនាពី10ឆ្នាំទៅ15ឆ្នាំមនុស្សឃាតប៉ុនប៉ុនមនុស្សឃាតតែមិនបានសម្រេចពី10ឆ្នាំទៅ15ឆ្នាំដូចគ្នាប្រើប្រាស់អាវុធខុសច្បាប់ពី6ខែទៅ2ឆ្នាំអញ្ចឹងអ្នកដែលមិនយល់ច្បាប់គាត់មិនដឹងគាត់ថាអូ3ធាត3បាត់ល្មើសហ្នឹងគឺបូកទៅ32ឆ្នាំមកបើយកខ្ពស់បំផុតអត់ទេបើចៅក្រុមអនុវត្តទោសស្រូវយកតែ15ឆ្នាំនេះអាហ្នឹងគឺទោសស្រូវតែបើឆាន់ទៀនមិនសិនក៏ឆាន់តែមកចាស់គាត់ថាទោសបូកអាហ្នឹងបានបូក15ក៏15បូក2ខ្ពស់បំផុតវា32ប៉ុន្តែទោសកម្ពុជាមានតែ30ឆ្នាំខ្ពស់បំផុតប៉ុន្តែជាទូទៅគេមិនដែល
អនុវត្តទុបោកនៅក្នុងសំណុំរឿងតែមួយទេគេអនុវត្តទុស្រោកបើទុបោកលុះត្រាតែបត់ល្មើផ្សេងគ្នាសំណុំរឿងផ្សេងគ្នាមានន័យថាអង្គការនោះគាត់អតីតអង្គការនោះគាត់សម្លាប់មនុស្ស2នោះតែតែគេរកឃើញបត់មើលគាត់មួយទៀតកន្លងមកគាត់សម្លាប់មនុស្សដែរមានបណ្ដឹងមួយទៀតហើយគាត់រកគេរកឃើញទៀតនៅរីនោះមកដាក់ពីបណ្ដឹងទៀតថាអង្គការធ្លាប់តាមលោកគាត់ដែរអញ្ចឹងយើងមើលឃើញថា3ករណីផ្សេងគ្នាមិនមែនក្នុងពេលតែមួយមិនមែនសំណុំរឿងតែមួយសំណុំរឿងផ្សេងគ្នាអញ្ចឹងគេយកអនុវត្តទុបោករំលោភនោះប៉ុណ្ណេះឆ្នាំអាសម្ងាត់គេពីមុននោះប៉ុណ្ណោះឆ្នាំមកបោកនៅអាបច្ចុប្បន្ននោះមួយឆ្នាំបោកទៅគ្នាអានេះគេហៅថាអនុវត្តទុបោកកន្លែងមួយដែលខ្ញុំចង់និយាយថាការណាតែច្បាប់ខ្វះចន្លោះវាពាក្យអំណោយផលដល់ជនល្មើសញ៉ាំបានអ្នកអនុវត្តច្បាប់គេនៅត្រឹងតែកន្លែងឯងគេមើលសង្គមចាក់ស្ដាយហើយគេមើលច្បាប់គេប្រៀបធៀបគ្នាតើអាបច្ចុប្បន្ននោះវាបានចាក់ស្រេចនៅក្នុងសង្គមជារឿយរឿយទេបាទហើយយើងអាចដូចជីវិតមនុស្សការខូចខាតឥឡូវគេសម្ងាត់ដល់2នាក់មិនបានជាប់ប៉ុណ្ណឹងអានោះអត់ទេគេនិយាយអំពីនៅក្នុងអំឡុងពេលប្រព្រឹត្តបទល្មើសទំហំខូចខាតកម្រិតណាអានោះគេជាស្ដាយតាមច្បាប់កំណត់ទេអត់អាចបោកយ៉ាងម៉េចគេមានស្តង់ដារគេអញ្ចឹងចាំកន្លែងខ្ញុំចង់និយាយជូនបងប្អូនថាដល់ពេលយើងអត់សូវយល់ច្បាស់យើងតែចាប់អ្នកអនុវត្តច្បាប់ក៏ពិបាកដែរវាមានតែមួយទេតោះតែយើងជំរុញឲ្យមានការកែសម្រួលច្បាប់ដូចខ្ញុំសរសេរ caption ថាកម្ពុជាល្មមដល់ពេលកែសម្រួលច្បាប់ដាក់ទោសឃាតករឲ្យកែសម្រួលវាមិនបើយើងពិនិត្យចាយទៅយើងដាក់ឲ្យចំហ្មងរាល់អំពើឃាតកម្មទាំងឡាយណាដែលធ្វើឡើងឲ្យចេតនានិងប៉ុនប៉ងធ្វើឃាតកម្មត្រូវជាប់គុកមួយជីវិតដាក់ឲ្យចំអញ្ចឹងហ្មងមិនបាច់តាមស្រ័យជឿរដ្ឋធម្មនុញ្ញទោសទេប៉ុន្តែបើសិនជាសម្ងាត់ដោយអចេតនាមានន័យថាអត់មានចេតនាទៅសម្ងាត់ទេប៉ុន្តែវាចៃដន្យគ្រោះថ្នាក់ទៅស្លាប់ភាគីខាងទៀតអានឹងតាមយើងរកស្ថានភាពទៅឧទាហរណ៍ថាយើងកំពុងកាន់កបិតនឹងដៃយើងស្រាប់ទៅបុគ្គលមួយល្អជើងមកដួលមកលើយើងចាំតែចាក់ស្លាប់ដោយយើងអត់ដឹងអត់មានគេហៅថាចេតនានៃការតាំងចិត្តសម្ងាត់ផងអានឹងគឺយើងដាក់បន្លៃទោះនឹងគឺយើងមិនស្ថានភាពទៅយ៉ាងណាមនុស្សស្លាប់ដូចគ្នាប៉ុន្តែក៏អត់មានចេតនាទេដូចយើងបើកឡានបើកសុខម៉ូតូរបស់សង្វឹងវិញណាមកជិះចូលឡានប្រឹងដែលមើលឃើញច្បាស់នោះថាអញ្ចឹងអានេះយើងទុកឲ្យដាច់ឡានអនុវត្តទុកតែដាច់ឡានតែបើបុគ្គលណាមានចេតនាសម្លាប់មនុស្សដោយប្រើមធ្យោបាយណាក៏ដោយមានន័យថាប្រើមធ្យោបាយដោយយកឡានដេញបុកម៉ូតូដេញបុកយកឫស្សីវាយពីចង្កខ្សែភ្លើងឆក់កបិតចាក់កភ្លើងបាញ់រឹតកកលាក់ជាមួយទឹកអីហ្នឹងឲ្យតែមានចេតនាសម្លាប់គេទោះបីបានសម្ដែងបានសម្ដែងទៅជាប់ទោសមួយជីវិតអានេះតែចង់អញ្ចឹងបានវាផ្ដោតផលប្រយោជន៍ដល់ជនរងគ្រោះហើយគឺថាតើវាអាចកើតឡើងបាននេះវាកើតឡើងបាននៅពេលដែរសង្គមវាកើតអំពើខុសខើជារឿយៗហើយវាអត់មានច្បាប់ធ្ងន់ធ្ងរទៅដាក់ព្រោះច្បាប់វាអត់អាចអាចចលនារហូតនេះច្បាប់ត្រូវចលនាតាមសង្គមហើយត្រូវការឆែងត្រូវការផ្លាស់ប្ដូរតាមសង្គមជាក់ស្ដែងដែរបាទឥឡូវវាធ្វើម៉េចច្បាប់ហើយអ្នកនិពន្ធច្បាប់គេយកសភើមកបើកមើលនេះហើយគេមើលតាមច្បាប់នោះហើយដល់ពេលយើងមើលសកម្មភាពជាក់ស្ដែងអូវាមិនសមទេវាមិនត្រូវទេអំពើខុសខើណាគួរតែដាក់ឲ្យជីវិតគួរដាក់ឲ្យជីវិតអានឹងដែរជាបញ្ហាសង្គម
ហើយបែកកើតឡើងជំងឺសង្គមជាមួយនឹងប្រព័ន្ធយុត្តិធម៌ព្រមអ្នកអនុវត្តច្បាប់មិនអាចអនុវត្តលើសពីអ្វីដែលច្បាប់ក៏សេបបាននៅក្នុងការសម្ដែងទីសភាទេហើយមិនអាចអនុវត្តលើសពីនីតិវិធីក្រឹតក្រមច្បាប់ឡើយមិនអាចអនុវត្តតាមការគិតឃើញរបស់យើងណាបាទមិនអាចទេកណ្ដាលអនុវត្តយ៉ាងទៅវាខុសគាត់នៅវិញទេអេខ្ញុំនិយាយនេះមិនកាន់ជើងការអនុវត្តច្បាប់ទេប៉ុន្តែវិជាទ្រឹស្ដីព្រោះខ្ញុំធ្លាប់រៀនច្បាប់ហើយវិជាទ្រឹស្ដីអ្នកអនុវត្តច្បាប់មិនអាចអនុវត្តច្បាប់លើសពីអ្វីដែលច្បាប់ឲ្យអនុវត្តនោះឡើយអញ្ចឹងបានខ្ញុំស្នើឲ្យមានការកែសម្រួលផ្លូវច្បាប់បាទអានេះវាជាចំណេះដឹងមួយដែរខ្ញុំចែកលេខបាទចែកលេខបាទអឺខ្ញុំឆ្លើយចំនួនមួយគាត់ថាចុះបើអំពើចេតអចេតនាបើបលទៅបុកអ្នកដែលទៅស្លាប់តើអាចចុះពន្ធនាគេអត់បំប្រឲ្យតែសកម្មភាពកើតឡើងដែលសំឡាក់គេទៅហើយទោះបីចេតនាមិនចេតនាវាចូលអត់ព្រមមិនតាន់អានេះវាចូលនៅក្នុងគេហៅថាការធ្វើសកម្មភាពដោយធ្វើប្រហែលមិនមានការប្រុងប្រយ័ត្នអានេះវាចូលព្រមមិនតាន់ចូលព្រមមិនតាន់វាមានជាប់គុកហើយពាក្យថាព្រមមិនតាន់ណាប៉ុន្តែយើងឆ្លើយថាតើចូលគុកយូរឬក៏ឆាប់អានឹងគឺគេមើលស្ថានភាពទុកតើអ្នកឯងនឹងអចេតនារបៀបម៉េចអចេតនាកំពុងបើកឡានដៃម្ខាងបើកឡានដៃម្ខាងនិយាយទូរស័ព្ទឬក៏លេងទូរស័ព្ទឬក៏ដៃម្ខាងកាន់ចង្កូតដៃម្ខាងនេះកាន់ដៃស្នាហាស្រីស្នាឬក៏កាន់ដៃម្ខាងទៀតរវល់ហុកបាយកំពុងបើកបោះអានេះគេមើលស្ថានយ៉ាងនេះទេអញ្ចឹងវាចត់ចូលដល់ក្នុងការធ្វើប្រហែលក្នុងការប្រើប្រាស់យានយន្តបណ្ដាលឲ្យគេស្លាប់ចុះគុកបន្តែស្ថានជំនុំទុកអានឹងយឹងទៅមើលក្នុងក្រមនីតិវិធីក្រមពលមិនតទៀតប្រហែលឆ្នាំនេះទៅបាទតែមកឲ្យរួចទុះផងពីចុកគុកអត់ទេដូចយើងកាន់កបិតយ៉ាងឧទាហរណ៍ថាយើងកាន់កបិតស្រួចមួយនៅដៃស្រាប់តែតើអីយើងដើរយើងកាន់គាត់ស្រួចដើរដើរអញ្ចឹងស្រាប់តែគ្នារត់ពីណាមកគេចពីណាមកបុកយើងបុកយើងកបិតនឹងក៏ចាក់ទៅស្លាប់អនុគេហៅថាការធ្វើប្រហែលរបស់យើងមិនរក្សាឧបករណ៍ដែលអាចសម្រាប់នឹងបានឲ្យមានទីសុវត្ថិភាពទេបាទអញ្ចឹងឲ្យតែបណ្ដាលឲ្យគេស្លាប់ទោះបីមិនមានចេតនាក៏ត្រូវជាប់ទុកខ្លួនមិនតាន់បណ្ដាលកម្រិតណាអាហ្នឹងគឺវាមានតែទីក្រមខ្លួនមិនតាន់ទៅមើលហើយមើលស្កាមភាពទាំងថ្ងៃហ្នឹងប្រមូលទៀតផ្សំបាត់មើលអញ្ចឹងបានចោលក៏មានមេធាវីដែរគិតតកក៏មានវិធីការទីនេះសំបីតែការកាត់ក្តីខ្មែរក្រហមតែខ្មែរក្រហមសម្លាប់មនុស្ស3លានជាងនេះនៅកម្ពុជានៅណាណាក៏ដឹងនេះប៉ុន្តែក៏មានឱកាសនៅវិធីការទីនេះដែរតែការពៀបានជោគជ័យប្រកបណាស់អានោះគឺជាវិជ្ជាជីវៈរបស់មេធាវីហើយនឹងជាការសម្ដែងចិត្តរបស់កាយក្រមេធាវីគឺធ្វើការអាជីវៈគឺរកផងតាំងបង់បន្ទុកកូនក្តីហើយដល់ពេលអានឹងមេធាវីជន់ចោលកោរាយមេធាវីជន់ដល់គ្រោះគឺជាអ្នកដែលរកផោះតាំងដាក់បន្ទុកជន់ចោលកោតអញ្ចឹងសិល្បៈការងាររបស់មេធាវីទៅប្រាំងដើមណាស់ណារកឃើញខ្លាំងជាងនឹងអាចបានយុទ្ធធនក៏អាចបានសម្រាប់ទោះតែបើមេធាវីខ្សោយលក្ខណៈលំមិនមកសហការជាមួយកូនក្តីមិនវិភាគផោះតាំង
មិនធ្វើការដោយឆន្ទៈមិនធ្វើការដោយក្រមសីលធម៌អានោះចប់ហើយចាញ់គេហើយមកយកទៅកម្លាំងសេវាកម្មមេធាវីឲ្យចប់ហើយអានោះចប់ហើយរមមេធាវីគេថាមេធាវីខ្វះឆន្ទៈក្នុងការអនុវត្តវិជ្ជាជីវៈរបស់ខ្លួនតែបើមេធាវីគេមានឆន្ទៈគេលំអិតទាំងអត់ឲ្យសាច់រឿង0 0ដល់សោះហើយគេវិភាគបាត់មើលណាដែលអាចដាក់បន្ទុកបានបើគេដាក់ចូលទៅតុលាការព្រោះតែចាំផោះតាខ្លះដាក់ទៅដល់បន្ទុកឲ្យជន់ចប់ចោលវិញណាបើអ្នកដែលស្ទើរវិភាគផោះតាបាទបើមេធាវីស្ទើរវិភាគផោះតាផោះតាខ្លះដាក់ទៅយ៉ាប់តែចេញមកផោះតាដែលយើងដាក់ទៅដាក់បន្ទុកគេនឹងទៅជាផោះតាដល់បន្ទុកគេវិញអញ្ចឹងបានថាកាលណាតែមានរឿងក្តីកើតឡើងត្រូវតែរកអ្នកជំនាញច្បាស់ឲ្យបកកែឲ្យមានចិត្តគេទេនឹងសហការជាមួយកូនក្តីដើម្បីប្រមូលធៀបផ្សំបទល្មើសរបស់ជនល្មើសដាក់បន្ទុកឬក៏ផោះតាឲ្យរឹងមាំហើយប្រយ័ត្នយ៉ាងណាទៅក្នុងការដាក់ផោះតាប្រយ័ត្នណាជួនកាលអាផោះតាដែលយើងដាក់បន្ទុកគេវាទៅជាផោះតាដែលដោះបន្ទុកគេវិញវាខូចផលប្រយោជន៍ដល់ជនល្មើសតើតើបងប្អូនរៀនច្បាប់បានបងប្អូនយល់អស់នោះខ្ញុំនិស្សិតច្បាប់តែមិនបានអនុវត្តច្បាប់ទេមិនបានធ្វើក្រុមចែកទេច្បាប់តែគាត់ដឹងខ្លះខ្លះហើយមិនចែកទេបងប្អូនជំនឿជាតិបានជាពួកគ្នាដូចរឿងអឌិតអកញាសម្រាប់មនុស្សខូខើយើងមើលឃើញថាខូខើខូខើពីព្រោះអីបានខូខើទី1ចូលបាញ់គេក្នុងផ្ទះប្រើអាវុធទាំងភាគីម្ខាងទៀតពុំមានលទ្ធភាពតតាំងអានឹងខូខើមួយហើយគាត់តែមានអាវុធជាងភាគីចំនួនហ្នឹងខូខើមួយបាត់បាញ់សម្លាប់ឆ្លាប់ពីរនាក់ហើយព្យាយាមបាញ់សម្លាប់ពីរនាក់ទៀតតាមបាញ់ពីរនាក់ទៀតឃើញខូខើទេខូខើតែច្បាប់បាត់និយាយចុះនៅក្នុងសកម្មភាពតែមួយណែសម្លាប់មនុស្សម្នាក់ហើយគេមើលបាត់ល្មើសហើយគេតែមើលច្បាប់នៃការដាក់ស្ថានទំនួលទោសនៃបាត់ល្មើសអញ្ចឹងគេនិយាយតាមហ្នឹងហើយតែមកមើលរូបភាពខូខើវាសមនឹងជាប់គុកមួយជីវិតវាសមអីយ៉ាងទៅខ្ញុំរៀនច្បាប់ព្រំតាន់កាលខ្ញុំរៀនខ្ញុំចាំគ្រូច្បាស់ណាស់ថាគុកមួយជីវិតធ្វើតែបានលុះតាតែទី1បុគ្គលនឹងជាមេខ្លោងឬក៏ជាជនដែលដល់សម្រាប់មនុស្សលោកាដោយសម័យពលពតទី2ធ្វើទរណកម្មមុនសម្រាប់កាត់អវយវៈក្តីផ្លូវចិត្តក្តីទាំងនិតិជនទាំងអនិតិជនអាចតែមានទៀតផ្សំនឹងមកគឺគុកមួយជីវិតដែរគេថាធ្វើទរណកម្មមុនសម្រាប់ប៉ុន្តែវាកម្រមានតែទៅសម្រាប់ភូមិមកឃើញទេដោយអង្គការនោះតដល់តោះសំណៃគ្នាចិត្តគុំគួនចូលចិត្តគុំគួនហ្នឹងណាហើយស្អីហើយស្អីហ្នឹងបាញ់ភូមិភូមិអាហ្នឹងគឺអត់បានធ្វើទរណកម្មទេគោតាំងទៅសម្រាប់មកបងប្អូនមានឆ្ងល់ហើយមិនបាច់ចោត3បាត់មើលបងប្អូនឆ្ងល់ហើយពីព្រោះនៅក្នុងសកម្មភាពរបស់គាត់នោះវាមាន3បាត់មើលទី1គាត់សម្លាប់មនុស្សដោយចេតនាបានសម្លាប់គឺគូស្នេហ៍ពីអ្នកនោះគូតដឹងពីអ្នកដែលគ្នាកំសត់ស្លាប់ពីណាស្លាប់បាត់មួយទៀតប៉ុនផងមនុស្សធៀបដោយមិនបានសម្លាប់គាត់ព្យាយាមសម្លាប់ក្មេង2អ្នកប្រុសដែលគាត់រត់ចុះរត់ឡើងមកឃើញទេព្យាយាមសម្លាប់តើបានសម្លាប់ទេទី3គាត់ប្រើអាវុធខុសច្បាប់គាត់យកភ្លើងទៅប្រើខុសច្បាប់ឬក៏អាវុធខុសច្បាប់ទៅសារអាវុធទុកខុសច្បាប់ឃើញអញ្ចឹង3បាត់មើលនឹង
ហើយបងប្អូនគិតថាចុះបីបាត់មនុស្សមិនបានដាក់15ឆ្នាំអានេះខ្ញុំមិនតតាមតឡាការគេសម្រាប់ឆានទៀននិស្សិតគេប្រើទូសស្រោបឬក៏ទូសបោកគេណាបើប្រើទូសបោកតែ30ឆ្នាំទេអត់អាចមក32ទេហ្នឹងហើយហើយបើប្រើទូសស្រោប3បាត់ល្មើហ្នឹងតែ15ឆ្នាំទេអីដល់អាបាត់ល្មើហ្នឹងតែវាមានទូសខ្ពស់ជាងគេណែអានោះក៏ជាចំណេះដឹងមួយដែរបងប្អូនមិនលេងសើចទេបងប្អូនមិនតន់រងគ្រោះហើយបងប្អូននៅតែស្រែករយុទ្ធធនតែខ្លួនឯងមិនស្គាល់ថាផ្លូវនៅរយុទ្ធធននៅតាណានោះអានឹងក៏បានណាវាជាជនមួយដែលមិនយល់អីហ្នឹងកុំសម្រុកទៅមើលតែអាគេឡាយឆ្លូបដីប្រពន្ធពេកណែអាគេប្រជ្រាបចំណេះដឹងតិចតិចហ្នឹងគួរតែយកទៅចងថាព្រោះខ្ញុំមិនមកនិយាយទី1មានមូលដ្ឋានខ្ញុំរៀនជាមួយគ្រូខ្ញុំទី1ជាមូលដ្ឋានរបស់ខ្ញុំមក reference របស់ខ្ញុំគឺខ្ញុំធ្លាប់រៀនច្បាស់ទី2មុនមកនិយាយគឺខ្ញុំបានតេតតើមេធាវីរបស់ខ្ញុំលំអិតអំពីរឿងនឹងសិនបាទខ្ញុំហ៊ានមកនិយាយចែកចែកទៅបងប្អូនមែនទេតែនឹកឃើញឡើងមកនិយាយដូចអ្នកមួយចំនួនទេអត់ទេមនុស្សខ្ញុំធ្វើអីតើតែមានភាពច្បាស់លាស់តិចទោះបីខុសក៏ខ្ញុំកម្រិតអាចគេហៅថាយកយល់បានណាមិនខុសទាំងដុំបាទអញ្ចឹងអ្នកដែលគេសិក្សាច្បាស់ពេលដែលស្ដាប់ខ្ញុំទៅគាត់យល់ដែរថាអូអានឹងគឺវាអញ្ចឹងការពិតហើយតែបើអ្នកអត់រៀនច្បាស់ស្ដាប់ទៅហាក់ដូចជាខ្ញុំនឹងក្រាបជាជនល្មើសប៉ុន្តែអត់ទេដែលខ្ញុំប្រើភាសាមួយថាតែច្បាប់ខ្វះចន្លោះអំណោយផលដល់ជនល្មើសតែបើច្បាប់តឹងរឹងអំណោយផលដល់ជនរងគ្រោះអានឹងការទ្រឹស្ដីអ្នករៀនច្បាប់គឺនៅសាលាណាក៏គេនិយាយភាសានឹងដែរហេតុអីបានជាគេមានទេវីការពារជនល្មើសគេទៅរកអាភិបខ្វះចន្លោះនេះច្បាស់ដើម្បីឲ្យកូនក្ដីគេមានទោសាហើយមានទៅវាអត់មាននិយាយថាខ្ញុំការពារជនអក្រក់អីខ្ញុំការពារចោលអត់និយាយយ៉ាងនេះវិជីជីវៈមេធាវីនិយាយតែមួយទេបើជនល្មើសមកពឹងពាក់ត្រូវធ្វើយ៉ាងណាឲ្យអង្គអត្តភាពដើម្បីដកបន្ទុកតាមបើមេធាវីការពារជនល្មើសគ្រោះត្រូវធ្វើយ៉ាងណារត់ផុសតាំងដាក់បន្ទុកឲ្យកាន់តែធ្ងន់អត់មានគិតតែដាក់ទៅវាធ្ងន់ពេកអត់និយាយដាក់ទៅវាធ្ងន់រោគភាពសំមករបស់តាំងមកដាក់បន្ទុកខ្ញុំមកឲ្យមានមេធាវីតតាំងក្តីនៅតុលាការដើម្បីជាអ្នកបច្ចេកទេសច្បាប់លោកព្រីសវណ្ណរាគាត់សួរថាតើចង់សួរថាទោះមួយជីវិតអាចមានការលើកលែងទោសដែរទេខ្ញុំចង់បានថាអំណាចរដ្ឋស្ថិតនៅលើអ្នកកាន់ប្រទេសអានឹងទី1តែគាត់មកច្បាស់ទី2អំណាចកំពូលរបស់រដ្ឋគឺនៅលើអង្គព្រះមហាក្សត្រយ៉ាងសួរថាតើទោះមួយជីវិតអាចលើកលែងទោះបានដែរទេទី1វាអាស្រ័យទៅលើបុគ្គលនោះគាត់ជាប់ទោះនោះគាត់ដឹងកំហុសគាត់កែកំហុសដែរទេទី2តាមអង្គព្រះមហាក្សត្រលោកសពព្រះរាជហត្ថីលើកលែងទោសឯងទេជាទោសមកប្រឡោះមួយបើព្រះមហាក្សត្រលោកសពព្រះរាជហត្ថីលើកលែងទោសឲ្យបុគ្គលនឹងទោសពីរជីវិតក្រោយមកលែងមានទោសទេតើគាត់មិនអាចនិយាយបានថាហេដាក់ទោសជាប់គុកមួយចំណុចលើកលែងទោសមិនបានទេបន្តែសួរថាតើបកកូនណាលោកមានពេលវេលាឬក៏ចំណាយពីប្រលៀនទៅពិនិត្យលើអ្នកទាំងនោះហ៎អត់ទេ
វាមានទោសចាស់ប្រភេទណាវាមានទោសសហគមន៍ទៀតហ៎ថ្ងៃនេះកម្ពុជាកំពុងតែរៀបចំអនុវត្តទោសសហគមន៍ទៀតកុំឲ្យពន្ធនាគារចង្អៀតទោសសហគមន៍មានន័យថាម៉េចអ្នកដែលជាប់ទោសដែលកែខ្លួនហើយរៀងស្រាលហើយមកឲ្យធ្វើការងារបម្រើផលប្រយោជន៍សាធារណៈដូចជាបោសសម្អាតមន្ទីរពេទ្យបោសសម្អាតផ្លូវសាធារណៈធ្វើកម្មកររត់អីយ៉ាងទៅដល់ថ្ងៃផុតអនុញ្ញាតលេខទទួលទោសអនុវត្តទោសចេញមកប៉ុន្តែការធ្វើនោះគឺនៅយាមកាមដោយមន្ត្រីនគរបាលយុធធនមិនប្រឡែងណាហើយមួយទៀតទោសដែលស្រាលប្រព្រឹត្តស្រាលគេមកឲ្យជាប់ទោសជំនាញពន្ធនាគារគេឲ្យមកអនុវត្តទោសសហគមន៍នៅបរទេសគេធ្វើច្រើនប៉ុន្តែនៅកម្ពុជាមិនក៏ចាប់អានធ្វើទេប៉ុន្តែក៏គង់តែគ្រូចាប់អានធ្វើទេតាមខ្ញុំដឹងព្រោះដើម្បីកុំឲ្យពន្ធនាគារចង្អៀតបាទអញ្ចឹងឆ្លើយខ្លីប៉ុណ្ណឹងទៅស្ដីស្វាមរាថាទោះមួយជីវិតក៏លើកលែងបានដែរឲ្យតែអង្គការសត្វលោកសពព្រះរាជអតីលើកលែងទោះមិនដែលថាបាក់ទោះមួយជីវិតអីលើកលែងទោះមិនបានដែរនេះប៉ុន្តែគឺថាមានទេមិនស្អីមានទេស្ទើរតែគ្មានដែរបាទបាទអានេះជាចំណុចមួយឲ្យបងប្អូនមហាជនបានជ្រាបបានយល់បងប្អូនកុំឲ្យឃើញអំពើមួយក្នុងសង្គមហើយយើងចេះតែស្អែករឿងយុតិធម៌ទាំងយើងមិនដឹងថាតើផ្លូវទៅរឿងយុតិធម៌នោះរបៀបម៉េចខ្ញុំដឹងថាផ្លូវរឿងយុតិធម៌របៀបម៉េចបានខ្ញុំមកប្រាប់បងប្អូនមានតែមួយទេកែច្បាប់បាក់ទោសជនមានចេតនាសម្បត្តិតែមួយជីវិតមកមិនបាច់ទៅសិក្សាពីស្ថានមុនទោះមានតែឲ្យតែអ្នកនឹងមានចេតនាសម្បត្តិមនុស្សទាំងបានសម្ដែងឬក៏មិនបានសម្ដែងនិយាយត្រូវតែតែនេះគុកមួយជីវិតធ្វើយ៉ាងដល់ខូខឹងបន្តែយើងទៅមើលចេតនាខាងដើមរបស់គាត់ខូខឹងប៉ុណ្ណាដែលគាត់ទៅព្យាបាលជីវិតគេឲ្យផ្ដាច់ជីវិតមកខូខឹងអាបានសម្ដែងស្លាប់មនុស្សបាត់អាមិនបានសម្ដែងក៏វាមានអាដើមកំណត់ចង់សម្លាប់គេបាត់ទៅហើយមានន័យថាវាបានសមមកមនុស្សនោះឲ្យស្លាប់បាត់ទៅហើយតែវាធ្វើសកម្មភាពបានជោគជ័យអញ្ចឹងត្រូវឲ្យពពួកដែលមានកម្រិតអាក្រក់នឹងឲ្យជាប់គុកហើយជីវិតមកទៅអញ្ចឹងវាមានតែរឿងមួយគត់គឺទៅកែច្បាប់កែច្បាប់មានន័យថាដាក់ទូបន្ថែមកែសម្រួលអត្តន័យក្នុងច្បាប់ពី5ឆ្នាំពី10ឆ្នាំ15ឆ្នាំនោះគឺដាក់មកជីវិតមកទៅបាត់មនុស្សជាតិឲ្យចេតនានិងបាត់មនុស្សជាតិមិនបានសម្រេចទេប៉ុនប៉ងទេប៉ុនប៉ងមនុស្សជាតិមិនបានសម្រេចទេដាក់មកជីវិតមកទៅកែតែដឹងតិចមកចៅក្រមទាំងអស់គឺអត់គិតច្រើនអានេះគឺងាយស្រួលដល់ចៅក្រមទៀតងាយស្រួលដល់សាលាការងាយស្រួលដល់មន្ត្រីនគរបាលយុធធរទៀតអត់ជឿក្បាលរត់ធៀបផ្សំឲ្យឃើញមកបាត់ល្មើសសម្លាប់មនុស្សដោយចេតនាគេមិនប៉ុនប៉ងសម្លាប់គេឲ្យតែឃើញធៀបផ្សំផុសតាមអស់នោះមកគ្រប់ឆ្វងរួចមកជីវិតវាអំណោយផលអស់សង្គមទៀតវាលែងមានវាលែងមានអំពើប្រេងផ្សាយសម្លាប់មនុស្សកាប់ចាក់គ្នាសម្លាប់គោខឹងចឹងដែរអានឹងយុតិធម៌ហើយទោះបីជាកម្មភាពនោះមិនខូខើឬក៏ខូខើឬក៏យ៉ាងម៉េចឲ្យតែប៉ុនប៉ោសម្រាប់ជីវិតគេចង់គុកឲ្យជីវិតហ្នឹងអានឹងយុតិធម៌ហើយសម្រាប់ជនរងគ្រោះហើយបើជនល្មើសថាយុតិធម៌សម្រាប់ខ្ញុំខ្ញុំសម្រាប់មិនបានផងអ្នកឯងក៏មានកម្រិតសម្រាប់គេដែរអញ្ចឹងវាធ្វើឲ្យអ្នកជំនាញទៀតរៀងចាររៀងចាលែងមានកម្រិតអខកទៅសម្រាប់មនុស្សហ្នឹងអញ្ចឹងសង្គមក៏វាល្អតាមនឹងដែរហើយជួនកាលចុះមិនមានទូប្រហែលជីវិតជីវិតគេមួយដែរប្រទេសកម្ពុជាយើងមិនអនុវត្តបានទេដោយសារតែយើងជួបកិច្ចប្រឹងប្រែងកតិកាសញ្ញាអន្តរជាតិនិងជាសមាជិកអង្គការពិភពលោកគឺត្រូវតែគោរពតាមរដ្ឋធម្មនុញ្ញធម្មនុញ្ញអង្គការសហប្រជាជាតិហើយ
ហើយធម្មនុញ្ញកម្ពុជាគឺដាច់ខាតទោះប្រហែលជីវិតនឹងគឺមិនឲ្យមានទេយ៉ាងតាមក្នុងរៀនណាបាទចឹងបងប្អូនចូលថ្ងៃហ្នឹងយើងឃើញហើយយើងឃើញហើយយើងឃើញគ្រប់គ្នាថាវាខូចខឹងណាប៉ុន្តែខ្ញុំសូមសកត់ដីមួយទៀតភាពខូចខឹងរបស់មនុស្សណាគំថាឡើយស្ដែងចេញជាសកម្មភាពដោយអតីតអង្គការនោះគ្រាន់តែមានកំណត់ថាសម្លាប់អ្នកនឹងរួចចោលក៏វាចេញសកម្មភាពខូចខឹងដែរគ្រាន់តែមួយមានសកម្មភាពបង្ហាញស្ដែងចេញឲ្យឃើញជាស្ដែងមួយទៀតវាលាក់ក្នុងចិត្តអញ្ចឹងមនុស្សដែលចង់ឲ្យគេស្លាប់ក្រោមដៃរបស់ខ្លួនឬក៏សកម្មភាពរបស់ខ្លួនឬក៏គំនិតរបស់ខ្លួនគេចាត់ទុកថាជាមនុស្សខូចខឹងហើយអញ្ចឹងបានមានប៉ះចោលប្រកាន់ថាប៉ុនប៉ងមនុស្សជាតិគណៈវងចោលមិនបានសម្រេចហ្នឹងប៉ុនប៉ងមនុស្សជាតិមិនបានសម្រេចក៏ជាប់ទោសដូចមនុស្សជាតិបានសម្រេចដែរពី15ឆ្នាំទៅ15ឆ្នាំជាប់គុកដោយសារគេមើលដួងចិត្តអាក្រក់ហ្នឹងអញ្ចឹងមានអីបបាក់ស្រួលទេកែតែកន្លែងតិចមកកែអាស្ថានភាពគុណទុនពី10ទៅ15ឆ្នាំដាក់អាជីវិតមកទៅតែប៉ុណ្ណឹងគឺជំនុំគ្រូទទួលអនុធរជំនុំគ្រូកោតដល់ទៀតទទួលអនុធរហើយធ្វើឲ្យមនុស្សទៅទៀតលែងមានអាក្រក់សម្រាប់គ្នាដោយសារអីអេអត់បានទេអត់មានជាប់គុក15ឆ្នាំនេះទេបងប្អូនចាំទេច្បាស់ណាជាប់គុក15ឆ្នាំនេះមិនផុតដល់15ឆ្នាំពេញទៀតតែបានកែខ្លួនអីយ៉ាងទៅអូគេរត់ការគេមើលអីយ៉ាងទៅអីយ៉ាងមានយឹតគេយ៉ាងយឹតកែខ្លួនហើយបន្ធូរបន្ថយទោសបជ្រៀតតាមអាលក្ខណៈគេហៅថាបុណ្យជាតិធំធំឬក៏ចំណាយជំនួយកោណាអីយ៉ាងទៅណាដែលកម្មវិធីបោះសុជាធរគេមានការសម្រាប់ទោសគេឆ្ងាយណាស់ឆ្ងាយកើតឆ្ងាយនេះឆ្ងាយកើតហូបយូរយូរកាត់តម្រឹមព្រឹកអ្នកនោះបាន15ឆ្នាំហូបគុកណាចេញមកក្រៅគុកហឺហឺវាមានដឹងទេណាបច្ចេកទេសច្បាប់យើងហៅថាតោះតែវិនិច្ឆ័យមើលភាពខ្វះចន្លោះរបស់ច្បាប់ហើយបំពេញបន្ថែមឲ្យគ្រប់ទៅអាចឲ្យការអនុវត្តច្បាប់នៅប្រទេសមួយមានភាពស្មើគ្នានិងមានផលជូនដល់គ្រួសារបើមិនអញ្ចឹងទេជំនឿសង្គមនឹងកើតឡើងកើតឡើងយ៉ាងម៉េចឃើញអូឲ្យតែអ្នកមានអំណាចអ្នកធំអ្នកមានលុយគឺជាប់គុកប្រហែលយូរហើយប៉ុន្តែបងប្អូនយល់ថ្ងៃនេះយើងមកឲ្យមានទ្រីខ្លាំងចៃរមេតវិខ្លាំងកាលណាតែមេតវិខ្លាំងចេះច្បាប់ខ្លាំងមានភាពប៉ិនប្រសប់ទៅរកខុសតាំងបងបន្ទុះបាទយកកាលណាមេតវិខ្លាំងហើយមេតវិដែលចង់បានទីផ្សារខ្លាំងក៏ធ្វើសកម្មភាពឲ្យខ្លាំងដែររកអារឿងណាខ្លាំងខ្លាំងហើយធ្វើឲ្យបានសម្រេចគេចូលចិត្តណាស់មេតវិចូលចិត្តទី1គេធ្វើរឿងក្តៅដោះបន្ទុកតរជនជាប់ចោលអញ្ចឹងមកខ្សែជនជាប់ចោលគេខ្លាំងលើមេធាវីនោះហ៎ហើយមេធាវីមួយទៀតខ្លាំងគេរកក្តៅគេរកទៅលើអាជនកាលថារឿងគ្រោះហើយគេដាក់បន្ទុកឲ្យអាជនជាប់ចោលមិនអាចមានឱកាសមានទុកស្រាបានទេហើយតឡាការគេចាំតែពិនិត្យមើលផោតតែពិភាក្សាមើលផោតតែដែលមេធាវីក៏ចូលខាងដាក់ទៅហើយនឹងមើលច្បាស់តែប៉ុណ្ណឹងទេអត់អាចចៅក្រមមកធ្វើនឹងដៃបានទេអត់មានពេលទេអញ្ចឹងមកគេមានចៅក្រមស៊ើបសួរហ្នឹងមានចៅក្រមសម្រាប់មានវិញ្ញាចៅមានបីដំណាក់កាលអញ្ចឹងខ្ញុំឆ្លើយលោកត្រីសវណ្ណរាមួយទៀតតុលាការកំពូលចេញសារក្រមសម្រាប់តើអាចចាញ់តើអ្នកចាញ់ក្តីអាចប្រដឹងលើកទី2ដែរទេកាលណាតើតុលាការកំពូលសម្រាប់ហើយស្ថានភាពហើយបាត់ផ្លូវច
តវ៉ាបិទផ្លិតអង្គប៉ុន្តែនៅមានមាត្រាមួយយើងអាចប្តឹងទៅអង្គព្រះមហាក្សត្រដើម្បីសើរឿងក្តីឡើងវិញបានតែបើប្តឹងក្នុងរូបភាពតុលាការគឺលែងបានមានតែប្តឹងទៅអង្គព្រះមហាក្សត្រខ្ញុំភ្លេចមាត្រាណាច្បាប់ថ្មីដែលគេដាក់ចេញថ្ងៃនោះសម្តេចបញ្ជូនសាច់លោកអ្នកមានប្រសាសន៍នៅក្នុងអង្គប្រជុំមកដូចមាត្រា37មិនដឹងមាត្រា32មិនដឹងនៃនីតិវិធីតុលាការនេះដែលបើកឱកាសឲ្យអ្នកចាញ់ក្តីអាចមានលទ្ធភាពប្តឹងទៅអង្គព្រះមហាក្សត្រសើរឿងកាត់អីឡើងវិញមានន័យថាយើងចាញ់ជាងនៅកំពូលហើយស្ថានពើហើយប៉ុន្តែយើងប្តឹងទៅអង្គព្រះមហាក្សត្រឲ្យលោកចេញវិរិយអង្គការសើរឿងក្តីឡើងវិញហើយកម្ពុជាកំពុងតែលើកទឹកចិត្តឲ្យប្រជាជនយល់ពីច្បាប់នឹងដែរក្រែងដែរវាចូលដូចសម័យដើម12ភូមិឃុំស្រុកហើយមិនបានជោគជ័យចូលគាត់អង្គការសັບបោះនឹងដូចគ្នាចាប់ដើមនីតិវិធីហ្នឹងហើយបាទប៉ុន្តែបើប្តឹងត្រឡប់តលឹងឡប់ហ្នឹងក៏បានដែរកាលណាតែកំពូលសម្រាប់ស្ថាបើហើយបិទផ្លូវតវ៉ាហើយបិទផ្លូវប្តឹងប្រដៅហើយប៉ុន្តែមានមួយករណីទៀតប្រឹងទៅអង្គការសັບសារឿងកាត់អីឡើងវិញពីថ្នាក់ទីបោមើលឡើងវិញបើយើងមានភស្តុតាងថ្មីថ្លែងបង្ហាញដល់ឲ្យលោកពលរដ្ឋចាំណាថារឿងហ្នឹងវាអញ្ចឹងដែរតោះយើងមានភស្តុតាងថ្មីទៅដោះបន្ទុកតែបើយើងអត់មានអីគ្រប់គ្រាន់ទៅដោះបន្ទុកទេយើងដាក់ទៅក៏អត់បានផលទេទើបនឹងត្រឹមអីក្រុមប្រឹក្សាអង្គការក្រោះហ្នឹងឯងបាទតែបើយើងមានភស្តុតាងថ្មីមានមេធាវីជំនាញដែលយើងអាចគិតថាផុសតាំងមានប្រយោជន៍ក្នុងការសាររឿងក្តីឡើងវិញអានោះយើងទៅអង្គការសັດបាទគ្នារឿងខ្ញុំថាការដែលបងប្អូនដឹងថាគាត់សង្វាស់ឬក៏គេហៅថាស្វាស្វែងក្នុងការស្ដាប់អាព្រឹត្តិការណ៍ហ្នឹងគឺគាត់អាចនឹងចេះទៅនឹងយល់តែបងប្អូនមួយចំនួនខ្មែរយើងភាគច្រើនបើឡាយរឿងអញ្ចឹងមើលបានច្រើនទេតែបើឡាយរឿងហេតុហួរប្រយុទ្ធអីណានេះអានោះមើលច្រើនបាទប៉ុន្តែអត់ដឹងថាអាអាឡាយប្រាំបន្តិចៗហ្នឹងបើរៀនបើគិតបន្លាយឆ្នាំយូរឆ្នាំណាតម្រង់ដល់ទីហ្នឹងដូចយើងរៀនកកកើខើងើអញ្ចឹងយើងចេះសរសេរអក្សរយើងចេះអានអក្សរយើងចេះហ្នឹងមិនមែនរៀនពុកយើងចេះសរសេរផ្គុំស្រៈចូលគ្នាយើងរៀនពីណាមកពីមតៃឡូតដល់ទី5ទី6ទី7ស្គាល់ជំនាញដល់បាក់ដុំបាក់ស្គាល់ជំនាញសរសេរអក្សរសេរតាមអានស្គាល់អក្សរចេះផ្គុំស្រៈចេះផ្គុំជើងចេះផ្គុំអីបានរៀនច្បាប់ដូចគ្នាពីគិនសោមករហូតបានមកដល់ចំណុចខ្ញុំនិយាយបានណាមិនមែនលេងសើចទេតែបងប្អូនខ្លះក៏អត់យល់ទេក៏ចេះតែស្រែកតាមអារម្មណ៍អូទៅដាក់ទុំមួយជីវិតអូដាក់ទុំមួយជីវិតប៉ុន្តែអាទុំមួយជីវិតនឹងស្ថានភាពមុនទុំវាមិនសកម្មភាពវាមិនអត់ដឹងធៀបផ្សំនឹងបទល្មើសវាមិនបានអាចដាក់ទុំមួយជីវិតបានអានឹងឯងភាពខ្វះខាតបងប្រជាជនខ្មែរនៅពេលដែលគេឡាយនិយាយរឿងមានប្រយោជន៍ចាត់ចែងគេចូលមើលទេតែក៏ពេលមានរឿងចាប់អង្ស្រ័យតាមអារម្មណ៍ហ្នឹងយើងបន្តក៏ពិបាកដែរធ្វើម៉េចបើសង្គមរស់នៅស្រងៃវាអញ្ចឹងដែរចូលចិត្តណាស់អាចចង់ដឹងរឿងប្រេងពុនគេឆ្លោះគ្នាណោះអាគេហែកហួរគ្នាណោះអូរាប់ខែតែបើខ្ញុំឡាយនិយាយរឿងមានប្រយោជន៍អញ្ចឹងចាត់ទៅវិញអានឹងតាមដំណើរហ្នឹងខ្ញុំនិយាយអ្វីខ្ញុំចង់និយាយតែប៉ុណ្្នឹងតែបានហើយព្រោះខ្ញុំឃើញថាឬខ្លះខ្ញុំគួរតែនិយាយដែរហើយមួយទៀតដែលខ្ញុំចង់និយាយគឺចង់ឲ្យរដ្ឋាភិបាលអ្នកអាចមានលទ្ធភាពផ្សាយឬច្បាប់ហ្នឹង
ឺត្រូវសើរឬចំណុចនឹងឡើងវិញនៅតែមានកំណត់សម្រាប់គេដាក់ទូមកជីវិតមកតោះតែមានកូនច្បាប់ទើបតែចង់អនុវត្តបានតែបើមិនមានកូនច្បាប់ទេយើងស្រែកបែកពួកក៏បែក Facebook ទៀតក៏មិនអាចទៅរួចដែរពីព្រោះអ្វីៗគ្រប់យ៉ាងមានតែច្បាប់ហើយយើងមើលឃើញថាអាចនឹងធន់ទេកាប់វិញវាអាចនឹងធន់បើតែច្បាប់បើច្បាប់ចាក់មកអញ្ចឹងកំណត់មកអញ្ចឹងហើយអញ្ចឹងហើយបានខ្ញុំចង់មានន័យថាអ្នកជំនាញច្បាប់នឹងអ្នកដែលធ្វើច្បាប់នឹងត្រូវតែពិនិត្យមើលភាពខ្វះចន្លោះរបស់ច្បាប់ឡើងវិញដើម្បីដាក់ឲ្យសមក្នុងសង្គមនៅខូខលដែលអ្នកដែលប្រព្រឹត្តអំពើខូខលក្នុងសង្គមឲ្យវាខ្លាំងទើបជំនុំគ្រូទទួលបានយុត្តិធម៌បើមិនដូច្នោះទេអ្នកមានលុយអ្នកមានលទ្ធភាពជាងនឹងប្រើអំពើខូខលបន្តទៀតហើយមិនខ្លាចញើទេអំពើកិច្ចកម្មដែលល្បីជាងគេគឺអ្នកដែលមានសក្តិយុធ្វើហ្នឹងឯងតែបើអ្នកតូនតាចលក្ខណៈថាមិនមានសក្តិយុមិនមានមុខមាត់ធ្វើទេងងៃហ្នឹងសម្រាប់មនុស្សងងៃដែរបាទតែគាត់តែគេមិនជោគស្អីជុំការទៅដើរសំរៃកាប់ឃើញឥឡូវនេះពីមុនមកដល់ថាបើយើងមិនដែរចាប់ថ្មីដំណើរដាក់គុកទេត្រឹមអប់រំយកទៅផ្ទះវិញឲ្យមកអីមកធានាទេកិច្ចសន្យាប៉ុន្តែឥឡូវអនុវត្តឃើញបងប្អូនឃើញផ្សាយមកថ្ងៃហ្នឹងឯងមួយខែហ្នឹងមួយខែចុងក្រោយអនុវត្តចប់មានដំណឹងដាក់គ្រប់គ្រប់សកម្មភាពគ្មានដំណឹងចាប់ចាក់អីយ៉ាងតែដោយសារអីវិធានការអប់រំទៅលើរួចកាន់តែអប់រំកាន់តែមានគ្មានដំណឹងឡើយអញ្ចឹងមានតែដាក់ទោសឲ្យជាប់គុកព្រោះអាយុក្មេង14ឆ្នាំឡើងទៅមានលទ្ធភាពជាប់គុកអីការរកអនិច្ចជនហ្នឹងបន្តែខំថាទោះវា 50% វាមិនពេញដោយអ្នកដែលមានអាយុ18ឆ្នាំហើយហើយក្មេងដំណើរមាន14 15 16 17 18 14 15 16 17 18 2ឆ្នាំហ្នឹងយូរយូរផ្លាត់ទៅ22អីយ៉ាងហ្នឹងទៅដើម្បីបកក្រើបនៅសកម្មភាពក្មេងដំណើរក្នុងសង្គមតើតែអនុវត្តច្បាប់ដាក់គុកយ៉ាងឃើញទេអញ្ចឹងដល់ពេលវេលាអនុវត្តច្បាប់ឬមកកែតម្រូវច្បាប់អ្នកដែលធ្វើសកម្មភាពមនុស្សភាពខុសខើហើយដើម្បីកំហើយអ្នកមានលទ្ធភាពធ្វើសកម្មភាពខុសខើនឹងបន្តធ្វើព្រោះកាលណាតែមានទោសដាក់គុកមួយជីវិតមុននឹងធ្វើសកម្មភាពខុសខើសម្រាប់គិតហើយចុះមកគេចាប់បានហើយមិនដឹកគុកមួយជីវិតប៉ុន្តែបើមិនមានទោសនឹងទេគេគិតថាអូយ៉ាងខ្លាំង15ឆ្នាំនៅសិនទៅតងសិនមានលុយមានកាក់ជួយវេទវិខ្លាំងប្រកែតាមនីតិវិធីច្បាប់ទៀតទៅបាក់ចលនាសើក្នុងភ្លុកទៅបាត់ភ្នែកបាក់ភ្នែកបាត់ភ្នែកបាក់ភ្នែកចេញគុំបាត់ទេតោះតែយើងយល់ដឹងពីច្បាប់បើយើងអាចចាប់អ្នកអនុវត្តច្បាប់បានឬក៏យើងទៅរកយុត្តិធម៌បានបើយើងអត់យល់ពីច្បាប់ទេបញ្ចេញអារម្មណ៍មកកាត់សេចក្តីរឿងសកម្មភាពមនុស្សលោកទៅមុខមនុស្សទេមានតែថាមិនអាចកសាងសង្គមនឹងឲ្យមានយុត្តិធម៌បានទេបាទមិនអាចទេអញ្ចឹងសូមប៉ុណ្ណឹងចុះបងប្អូនណាខ្ញុំនឹងហៅថាមានសទ្ធាក៏ដល់មានសេចក្តីជ្រះថ្លាមកជំរាបជូនបងប្អូនជំរាបបានតែប៉ុណ្ណឹងទេហើយការនិយាយរបស់ខ្ញុំនេះគឺចង់សម្លាយឲ្យរដ្ឋាភិបាលពិនិត្យមើលភាពខ្វះចន្លោះរបស់ច្បាប់ក្នុងការដាក់ទោសជនល្មើសតែធ្វើមនុស្សធម៌នេះបាទមិនមកទេយើងកែសម្រួលឡើងហ្នឹងទៅដើម្បីកាត់បន្ថយនៅអំពើខុសឃើញរបស់សម្រាប់នៅកម្ពុជាយើងបាទចង់សូមជូនពរពុកម៉ែបងប្អូនចុងសប្តាហ៍
ឬក៏មិនចង់សក្តាក្តីនឹងគឺថាសូមបងប្អូនជួយតែគេសុខតែចម្រើនសូមបងប្អូនមានសិលក្នុងខ្លួនមានខន្តីក្នុងខ្លួនបានច្រើនដើម្បីរស់ជាសុខខ្លួនឯងផងនិងប្រកបសេចក្តីសុខឲ្យអ្នកដទៃផងបាទសូមអរគុណសូមគោរពជំនឿព្រះបាទ